ជូនរឿងរបាំកំណាចភាគទី21ដែលជាភាគបញ្ចប់ អាទី អូយ ឯងគិតទៅណាហ្នឹងហា ខ្ញុំខ្ញុំសូមលាឈប់ឲ្យបាទ បានទេឯងចង់ទៅណាមិនបានជាដាច់ខាតឯងត្រូវនៅជាមួយខ្ញុំ មិនកើតទេបាទខ្ញុំខ្ញុំទ្រាំលែងបានហើយ ទេបើឯងមិនចង់នៅនោះមានតែឯងចង់ស្លាប់មែនទេ មិនមិនមែនទេបាទខ្ញុំមិនចង់ទេបាទ ខ្ញុំអនុញ្ញាតឯងទៅបានបើសិនជាឯងចាត់ការអាភ្លើដែលធ្វើការមិនកើតជាមុនសិន អូយ លោកកែវពួកយើងមកលេងណាផ្ទះឯងនេះស្ងាត់ដល់ហើយណាតែគួរឲ្យស្ដាយណា ខ្ញុំមិនបានអញ្ជើញទេណាឯងមកធ្វើអី ព្រោះបងមានរឿងសំខាន់ដែលចង់ប្រាប់ឯងដំបូងនឹកថាមិនចង់ប្រាប់ទេ តែគិតចុះគិតឡើងទៅឯងគួរតែដឹងហើយទៅបាន នាងមុខស្លាំងអើយឯងមិនបាច់មកលេងសម្ដីនឹងខ្ញុំទេឯងមានជំងឺកាមរោគឬមួយក៏ជំងឺដែលកើតមកពីប្រុសដែលដេកមិនរើមុខឯងឆាប់ចេញពីផ្ទះខ្ញុំភ្លាមទៅ ប្រកាសហើយគឺពេលដែលបងនិយាយចំតែពេលនេះឯងមានភ្ញៀវដែលមិនបានអញ្ជើញជាច្រើនអ្នកនៅខាងក្រៅកំពុងតែតាមមកហើយ អាទីឯងដេញពូវាចេញពីផ្ទះខ្ញុំភ្លាមទៅលឿនឡើង បាទអញ្ជើញបាទ អាអាទី អាណយឯងមកធ្វើអីហ្នឹងហ៎ ឯងមិនក៏មើលទៅអញនាំនរណាមកនោះ អើយខ្ញុំអត់ដឹងអីទេបាទ នៅមានទៀតនៅមានទៀត អូនេះលោកកែវ គឺខ្ញុំ ខ្ញុំឮដំណឹងថានាងត្រូវគេលួចបាញ់នាងគួរតែស្លាប់ហើយលោកសាលាមិនគួរទទួលគ្រោះជំនួសសោះ ខកចិត្តហើយមែនទេកែកណ្ដាព្រោះខ្ញុំមិនស្លាប់ចៃដន្យអ្នកដៃដល់កប៉ិកកប៉ុករបស់នាងសារភាពអត់ទៅហើយណាដឹងទេថាអ្នកណាជាអ្នកបញ្ជានោះនាងចង់ដោះសារអីទៀតទេ ខ្ញុំមិនស្គាល់ទេនាងកំចង់ចង់ដៃខ្ញុំដល់នោះ ប្រកាសហើយហ៎ណែឆាប់ប្រាប់ឲ្យអស់ទៅអ្នកណាជាអ្នកបញ្ជាឲ្យបាញ់អ្នកណាជាអ្នកធ្វើ អឺ នៅស្ងៀមទៅឯងមិនត្រូវនិយាយអីជាដាច់ខាតនាងកេសរឯងគួរតែស្លាប់ហើយ ស្ដាប់បងសិនលោកកែវស្ដាប់បងនិយាយសិនទៅពេលបងនិយាយចប់ហើយតួឯងចង់ធ្វើអីក៏បងមិនហាមទៀតដែរ ឯងកុំចេះដឹងពេកបានទេឯងនឹងក៏មួយដែរគេសវាដណ្ដើមប្តីបងទាំងមូលបងនៅតែកាន់ជើងវាទៀតហ៎ ចាំបានទេបងបានហាមឯងមិនឲ្យឯងគេងជាមួយនឹងលោកវ៉ាតែឯងមិនជឿបងចាំបានទេ ល្ងីល្ងើនណាឯងគ្មានបានការអីទេបានជាលោកវ៉ាគេមករកខ្ញុំនោះ មិនមែនទេគឺជាកំណត់ប្រេះផ្ដាស់របស់ឯងតាលោកកែវបងទៅពិនិត្យរោគរួចហើយពេទ្យបានប្រាប់ថាបងមានមេរោគ HIV បងកាត់អេដណាបងកាត់អេដហើយស្ដាប់បានទេ ឯ មែនទេបងហាមឯងហើយណាបងបានប្រាប់ឯងហើយតែឯងមិនព្រមជឿបងទេ មិនពិតទេឯងឈួតហើយជាចេញទៅជាចេញទៅមានស្រីចំគួតចេញទៅលោកកែវលោកកែវបងនិងលោកវ៉ាយល់ចិត្តគ្នាច្បាស់ណាស់យើងនឹងទៅរស់នៅសហរដ្ឋអាមេរិកជាមួយគ្នាចុះឯងនោះបងបារម្ភណាស់ឯងចាត់ការនឹងជីវិតឯងយ៉ាងម៉េចទៅលោកកែវទៅឯងឆាប់ចេញពីផ្ទះខ្ញុំភ្លាមទៅឆាប់ចេញភ្លាមទៅចេញទាំងអស់គ្នាទៅចេញទៅចេញទៅខ្ញុំអត់កើតអីទេខ្ញុំអត់កើតអីទេ ប៉ានិងម៉ាក់គួរតែអញ្ជើញចុះហែលទឹកជាមួយនឹងកូនហើយព្រោះតាំងពីកូនធំកូនមិនដែលបានជិះកប៉ាហែលទឹកទេស្មានឯងនឹងកូនក្មេងប៉ាឯងគេមិនលេងនឹងឯងទេបើស្រីផ្សេងលោមើលប្រហែលជាលោទៅសង្គ្រប់បាត់ទៅហើយណែណែណែស្ដាប់ម៉ែឯងចុះសេរីគេចោទថាប៉ាជាជនល្មោភកាមណាកូនមែនហើយពេលនេះសំឡេងខ្លាំងទៀតហើយមានស្លឹកឆ្នោតហើយមែនទេបានកូនប្រុសនិយាយជាមួយនោះខ្ញុំដឹងហើយណាថាម៉ាក់វាឯងនេះចង់លេងល្បិចអីជាមួយនឹងកូនប្រុសយើងនោះហ៎អូយអូយអូយកាត់អីគ្រឹះជើងអាចារ្យលោកវ៉ាហំមិនរួចទេចាឯនាងឯអ្នកណាសួរឯងឯងនេះកាន់តាណាស់ហើយតើកុំទៅថាឲ្យឯធ្វើអីម៉ាក់ព្រោះចាប់ពីពេលនេះទៅផ្ទះយើងលែងមានបញ្ហាអីទៀតហើយម៉ាក់អើមែនហើយអើញ៉ាំទឹកទៅកូនអរគុណប៉ាណែបើសម្រាប់ស៊ីវ៉ាកូនសម្លាញ់វិញណាម៉ាក់គេអាចធ្វើអីឲ្យបានគ្រប់បែបយ៉ាងមើលចុះពេលនេះទៅរើគ្នានឹងកូនភាសាឲ្យឃើញទេគ្រាន់តែនិយាយចំឈ្មោះមុខឲ្យស្រស់ញញឹមទៅហើយនេះកុំមកដុតខ្ញុំណាអម៉ាចុះកូនភាសាច្បងនោះពេលណាទៅម៉ាក់អូខេដែរដើម្បីឲ្យអ្នកផ្ទះនេះបាន happy ទាំងអស់គ្នាណាម៉ាក់ត្រូវហើយអ្នកណាទៅហ៊ានស្អប់ខ្ពើមកូនប៉ាឯងនោះបងស្រីឯងក៏ធំមិនអន់ជាងឯងប្រមាណដែរមានទាំងឪពុកទាំងប្តីទាំងបងទាំងប្អូនចាំលើកទឹកចិត្តពីមុខពីក្រោយធ្វើម៉េចម៉ាក់ហ៊ានតែប្រកាន់នោះបទអើយធ្វើឲ្យរៀលដាល់ធំទៀតហើយមើលចុះកូនណែនិយាយអីឬធ្វើអីឲ្យម៉ាក់ឯងសប្បាយចិត្តបន្តិចទៅនិយាយរឿងព្រេងក៏បានដែរប៉ាម៉ាក់ឃើញស្រាប់ហើយតាដូចជាបងវ៉ានិងបងភីងគេនាំគ្នាទៅលេងកូនប្រុសម៉ាក់និងកូនភាសាម៉ាក់នៅនោះហើយគឺដើម្បីសម្រុះសម្រួលគ្នានៅនេះផ្ទះយើងពិតជាអស់បញ្ហាហើយណាម៉ាក់តែពេលនេះគឺនៅតែសុំក្តីមេត្តាពីម៉ាក់ម្នាក់ទៀតប៉ុណ្ណោះអូយម៉ាក់បាក់ពួកវាតែកធ្វើមិនហ៊ានតែប្រឆាំងនឹងបាក់ពួកច្រើនកើតនោះ អ្នកជំងឺបានធូរស្រាលច្រើនហើយអ្នកនាងប្រហែលថ្ងៃទៀតអាចទៅផ្ទះបានហើយចាសូមអរគុណច្រើនហើយចាចារួចហើយបើត្រូវការឲ្យជួយធ្វើអីចុចកុងតាក់នៅក្បាលដំណេកនោះចុះចាឬមួយបើត្រូវការគ្រូពេទ្យពិសេសសូមទៅប្រាប់នៅ counter មន្ទីរពេទ្យចុះចាអូល្អណាស់បាទល្អមិនបាច់ទេអញ្ចឹងក៏បានដែរបើសិនជាគ្មានការអីនាងខ្ញុំចេញទៅខាងក្រៅសិនហើយណាអ្នកចាទៅសិនហើយចាអូអូអូនអេទៅនឹងជាថ្មីថ្មីមូលបងទៀតហើយ ចុះម៉េចកាច់កកាច់ស្រង់ចង់បានគ្រូពេទ្យពិសេសមកមើលធ្វើអី បងគ្មានចង់បានគ្រូពេទ្យពិសេសទេតែបងបារម្ភពីអូនខ្លាចអូននឿយហន់ប្រច័នអើយចេះគិតច្រើនទៅកើនចាំមើលឲ្យតបងជាវិញ ដឹងហើយអើបងចង់តវ៉ានឹងអូនឯងរឿងមួយទៀតពេទ្យប្រាប់បងថាអូនឯងចង់លះបង់ឈាមឲ្យបងហេតុអីកូនឯងធ្វើអញ្ចឹងអូនឯងមានពោះមានពងផងសំណាងដែរដែលពេទ្យដឹងថាអូនពោះធំនោះកុំអីកូនខ្ញុំកើតមកច្បាស់ជាលែងមមួនហើយ និយាយច្រើនទេចិត្តស្លាប់ទៅហើយមិនគិតទេមើលចុះដើមទ្រូងធ្លុះធ្លាយអស់ទៅហើយ ព្រោះតបងការពីអូនណាឃើញទេគេសបងធ្វើដល់អូនអញ្ចឹងអូនគិតទៅមើលតើបងស្រឡាញ់អូនប៉ុណ្ណាអ่ะរួចពេលដែលបងស្លាប់បាត់ស្មារតីបងនឹងសួរសំឡេងល្វើយល្វើយចេញពីមាត់អូនប្រាប់បងថាគេសស្រឡាញ់ស្លាជាងគេបង្អស់នៅក្នុងពេលនេះ វិញខ្លួនឯងហើយ អត់ទេឮច្បាស់ហើយហើយបងចង់ឮម្ដងទៀត មិនពិតទេមិនពិតទេនាងពេញវាចំណាយនឹងខ្ញុំនាងពេញវាចំណាយនឹងខ្ញុំខ្ញុំអត់កើតអេតទេវាចោទប្រកាន់ខ្ញុំខ្ញុំអត់កើតទេខ្ញុំអត់កើតទេហេតុអីហេតុអីបានជាវាយកអេតមកចម្លងខ្ញុំហេតុអីហេតុអីហេតុអីឯងត្រូវតែស្លាប់នាងពេញឯងត្រូវតែស្លាប់នាងពេញឯងត្រូវតែស្លាប់អាទីអាទីពួកអាកញ្ចេះគេទាំងឡាយពួកឯងបាត់តាណាអស់ហើយឯងមកជួយខ្ញុំផងនាងវ៉ាន់អាទីគេសវាយកប៉ូលីសមកចាប់ខ្ញុំហើយអាទីអាទីអាពូពួកឯងបាត់ទៅណាអស់ហើយចិញ្ចឹមខាត់តែអង្គពួកឯងរត់ចោលខ្ញុំអស់ហើយមែនទេខ្ញុំអត់មានកើតអីទេខ្ញុំអត់មានកើតអីទេមិនក៏ពួកឯងរត់ចោលខ្ញុំពួកឯងស្មានតែខ្ញុំជាស្អីអាចចំគួតលោកនេះមានតែមនុស្សអាក្រក់លោកនេះមានតែមនុស្សអាក្រក់គ្មានអ្នកណាគេនៅជាមួយខ្ញុំទៀតទេសូម្បីតែមេដោដែលធ្លាប់ចិញ្ចឹមខ្ញុំមកវាក៏មិននៅជាមួយខ្ញុំដែរតាមគ្នាទៅណាអស់ហើយទៅណាអស់ហើយខ្ញុំមានកើតអីណាវាចោទប្រកាន់ខ្ញុំតើវាមួលបង្កាច់ខ្ញុំទេវាមួលបង្កាច់ខ្ញុំបាត់ទៅណាអស់ហើយខ្ញុំមានប្រាក់ណាខ្ញុំមានប្រាក់ខ្ញុំមានប្រាក់ខ្ញុំចង់បានអីក៏បានដែរខ្ញុំខ្លាចណាស់ខ្ញុំខ្លាចណាស់ខ្ញុំខ្លាចអត់ទេកុំមកចាប់ខ្ញុំអីកុំមកចាប់ខ្ញុំអីចាញ់ទៅ លោកកែលោកកែបងតាបងភេងណានាងភេងឯងមកធ្វើអីហ៎ឯងមកច្បល់ខ្ញុំមែនទេឯងយកជំងឺបែបនេះមកចម្លងខ្ញុំឯងអាក្រក់ណាស់ឯងចង់ធ្វើបាបខ្ញុំ ស្ដាប់បងសិនរឿងទាំងអស់នេះគឺកើតមកពីខ្លួនឯងទេបើឯងមិនគេងជាមួយនឹងលោកវ៉ាឯងក៏មិនឆ្លងជំងឺនេះដែរឯងក៏ច្បោកច្បល់នឹងគេរាប់មិនអស់ដែរមែនទេ ចាញ់ទៅចាញ់អស់ពីផ្ទះខ្ញុំភ្លាមទៅចាញ់ទៅចាញ់ទៅ ទៅពិតជាទៅហើយតែមុននឹងបងចេញទៅបងចង់រំលឹកឯងនៅក្នុងនាមជាសាច់ញាតិតាំងចិត្តឲ្យបានស្ងប់ស្ងាត់ទៅពេលវេលាកាន់តែតិចហើយកសាងតែអំពើល្អទៅណាអូនអូនពិតជាដឹងថាជីវិតដែលនៅសេសសល់នេះមានតម្លៃមិនខានឯងមិនបាច់មកធ្វើល្អទេមិនឃើញទេពេលនេះគ្មានអ្នកណាគេរវល់នឹងខ្ញុំទៀតទេគ្មានអ្នកណារវល់នឹងខ្ញុំទេបានឯងចង់ហៅប៉ូលីសមកចាប់ខ្ញុំក៏បានដែរតែហៅមកទៅហៅមកទៅអត់ទេលោកកែចាំបងវកេសរនឹងសិលាឲ្យបើយកល្អគួរទៅផ្ទះទៅរកប៉ានឹងម៉ាក់ឯងទៅនៅទីបំផុតអ្នកដែលអាចជួយយើងបានគឺឪពុកនិងម្ដាយយើងបងបងមានតែប៉ុណ្ណឹងទេបងលីហើយចេញទៅមិនបាច់មកធ្វើល្អនឹងខ្ញុំទេចេញទៅមានតែពួកអាក្រក់រកមនុស្សល្អម្នាក់លែងបានទៀតហើយហេតុអីទៅហេតុអីបានជាខ្ញុំខ្លាចទៅជាអញ្ចឹងហេតុអីហេតុអីហេតុអី ចេញទៅវិញឆាប់ចេញភ្លាមទៅចេញទៅឯងកុំដេញអញអីណាណយព្រោះនៅណាក៏គេស្អប់អញដែរអញសុំនៅម្នាក់ផងណាណាកុំចុះមកវិញអញលួចចេញពីផ្ទះនៅនាងលូកែវអ្នកនៅទីនោះរត់ចេញអស់ទៅហើយកុំចុះមកវិញថយចេញទៅតែចូលមកអញយកមកនេះលុតឯងបែកក្បាលមិនដឹងទេវិញហេតុអីបានជាឯងស្អប់អញម្ល៉េះហ่าឯងកើតអេដូចអីមកមិនជឿទេសាកនំលោមើលទៅតែឆ្កែក៏ខ្លាចដែរតម្រាំអញមនុស្សមិនឲ្យខ្លាចមិនកើតណាទៅណែអញអត់ទេណាអ្នកនាងលូកែវឆ្លងមកពីអ្នកនាងភីងព្រោះគេទៅនេះនោះគ្នានឹងលោកវ៉ាតែអញបានមានអីនឹងគេឯណាអញមិនបានតាក់ទិននឹងគេទេយោទោះជាយ៉ាងណាឯងក៏នៅរួមផ្ទះជាមួយនឹងគេដែររួចមេរោគនោះវាហើរតាមអាកាសតាមដីវាច្បាស់ជាប់នឹងឯងខ្លះជាមិនខានទេទីឯងច្បាស់ជាកើតអេដែរថយចេញទៅអញខ្លាចណាអញអត់ទេណាឯងមិនដឹងទេថារោគអេនេះតោះតែសឹកនឹងគ្នាបានវាឆ្លងអញមានតែសឹកនឹងគេឯណាអញអត់បានកើតទេវើយអញធ្លាប់កើតតែស្វ័យក្រាបប៉ុណ្ណោះឯងឯងឆាប់ចេញចាទីថយចេញទៅថយចេញទៅឲ្យអញសុំនៅជាមួយផងណាណាណាណយណាណាថយសិនថយសិនទៅតែផ្ទះនេះមិនមែនជាផ្ទះអញទេណាហើយរឿងដែលធំនោះគឺឯងផ្សំគណិតគ្នាជាមួយចៅហ្វាយឯងលួចសម្លាប់ចៅហ្វាយអញជាមួយនឹងប្រពន្ធគាត់អញអត់ទេណាវើយអញខ្លាចគេឯងមិនដឹងទេថាអញនៅក្នុងគេញ៉ាំដៃយៈបើគេច្បាច់អញក៏ងាប់បើគេលាអញក៏រស់ឲ្យអញនៅផងទៅណាណាណយណាមិនបានទេអាទីកុំចុះមកណាឲ្យអញទៅនៅក្នុងកន្លែងទុកឲ្យបានខាងនោះក៏បានដែរមិនបានទេមិនបានទេចាំអញសួរចៅហ្វាយអញសិនតែពេលនេះឯងត្រូវតែចេញទៅឆ្ងាយពីអញសិនទៅទៅទៅកណ្ដោះសិនទៅកុំចូលមកនោះវិញអង្គុយចុះទៅរួចឯងកុំទៅណាអសោះស្រាប់អត់ទេអញទៅសួរចៅហ្វាយសិនវិញ ណែចាពូកែមែន ឆ្ងាញ់ដល់ហើយ ញ៉ាំបង្គានេះទៅ ឆ្អែតហើយ ទៀតចាប់បានហើយអឺ ស៊ីវ៉ាបងអរគុណច្រើនហើយព្រោះបានជួយមើលកេសរពេលបងមានអាការៈធ្ងន់ធ្ងរ ខ្ញុំពេញចិត្តតាបងសាលា យើងមានការសោកស្ដាយណាស់នឹងរឿងរ៉ាវទាំងឡាយដែលកើតមានឡើងខ្ញុំចង់សូមអភ័យទោសនៅក្នុងនាមដែលកែវកណ្ដាជាសាច់ញាតិរបស់ខ្ញុំដែរអឺកេសរប្រាប់លោកសារារឿងរបស់ខ្ញុំនិងលោកវ៉ាហើយនៅអឺគឺខ្ញុំ មានការអីស៊ីវ៉ាបងអាចស្ដាប់បានណា គឺរឿងដំបូងនេះខ្ញុំកំពុងតែគិតគូរគឺខ្ញុំត្រូវតែចេញពីម៉ាក់ជាដាច់ខាតរួចហើយខ្ញុំនឹងទៅអាមេរិកជាមួយនឹងអូនភិនហើយរឿងទី2ខ្ញុំនិងអូនភិននេះមានជំងឺអេដហើយគឺប្រហែលជាឆ្លងទៅដល់កែវកណ្ដាលទៀតផងក៏មិនដឹង បងសោកស្ដាយណាស់សោកស្ដាយណាស់ស៊ីវ៉ាមិនគួរទៅជាអញ្ចឹងទេ គឺមកពីខ្ញុំទេខ្ញុំជាអ្នកសាងកម្មមកពីខ្ញុំមិនល្អធ្វើឲ្យលោកវ៉ាទទួលគ្រោះជាមួយ ហើយបានជាខ្ញុំមកទីនេះគឺខ្ញុំមកលាបងសាលាហើយនឹងកេសររួចហើយខ្ញុំក៏សូមអភ័យទោសពីរឿងការដែលកន្លងមករឿងដែលខ្ញុំធ្វើទៅលើបងជាច្រើន រឿងពីកន្លងហួសទៅហើយបំភ្លេចចោលទៅហើយចាប់ពីពេលនេះត្រូវខំរក្សាខ្លួនឲ្យបានល្អរួចផ្ញើដំណឹងមកឲ្យបងដឹងគ្រប់ពេលវេលាផងហើយប៉ានិងម៉ាក់គាត់មានថាម៉េចទេ គាត់ដឹងទៅហើយលើកលែងតែរឿងដែលខ្ញុំកើតអេចេញតែប៉ុណ្ណោះខ្ញុំមិនចង់ឲ្យគាត់អាចខ្យល់ស្លាប់ទេបានជាខ្ញុំទៅអាមេរិកនេះគឺដោយសារតែខ្ញុំចង់ឲ្យវាស្លាប់ទៅជាមួយនឹងរូបខ្ញុំដែលមិនឲ្យគាត់ដឹងរឿងអីទាំងអស់ បងនឹងគីសរនឹងជួយលាក់រឿងនេះឲ្យបានជិន នៅមានរឿងមួយទៀតខ្ញុំចង់និយាយកែវកណ្ដាគេបានទទួលកម្មដ៏ធ្ងន់ធ្ងរនោះទៅហើយគេមានបំណងសម្រាប់កេសរគឺដោយសារគេចង់បានសាលាតែពេលនេះនាងគ្មានសមត្ថភាពអាចធ្វើបានទៀតទេ ទោះជានៅលើលោកនេះមាននាងម្នាក់ក៏ដោយក៏ខ្ញុំនៅតែបដិសេធដែរ ខ្ញុំចង់សុំវរឲ្យសេឡានិងកេសរអភ័យទោសឲ្យនាងផងទៅចុះលែងនាងម្ដងទៅចុះ រួចហើយ ចុះអ្នកនាងអាចជឿបានទេថាកែវកណ្ដាស់មិនទៅធ្វើបាបអ្នកដទៃទៀតនោះអ្នកបន្ទាប់គឺអ្នកនាងផងក៏មិនដឹង មិនអីទេព្រោះមនុស្សយើងពេលបានជួបនៅរឿងដ៏អាក្រក់បំផុតក្នុងជីវិតហើយបើទោះជាគិតមិនលិចឬក៏ធ្វើមិនដឹងទៀតនោះគឺមិនមែនជាមនុស្សទេខ្ញុំអាក្រក់អាចឈប់បានចំពោះកែកណ្ដាខ្ញុំសូមចុះអភ័យទោសឲ្យនាងទៅ រួចហើយឈប់ខឹងនឹងប៉ាម៉ាក់តទៅទៀតទៅណាខ្ញុំមិនបានប្រាប់គាត់ពីរឿងបងសាឡាជាមួយនឹងកេសរមានគ្រោះថ្នាក់ទេបើលោកដឹងពិតជាមកមើលមិនខានខ្ញុំសូមទៅចុះនៅបងសាឡាកេសរអើគុំខឹងលោកទៀតធ្វើអី កែកណ្ដាលដល់មកឲ្យមីចង់ធ្វើអីបានទាំងអស់ចង់បានអីក៏បានដែរតែបែរជាមកចាញ់អាប្រុសគម្រក់ម្នាក់នេះទៅវិញអាសាឡាព្រោះតែវាទៅខ្ញុំហៅនាងពេញឲ្យមកបង្កអស់ទាំងប្រាក់កាគួរតែបានប្រុសដែលពេញចិត្តបែរទៅជាបានជំងឺដល់គួរពើមនេះទៅវិញតើឲ្យខ្ញុំយកមកទៅទុកឯណាតើខ្ញុំមានមុខមាត់ទៅជួបអ្នកណាទៀតកើតលុយធ្លាក់នៅរក់ទាំងរស់លុយធ្លាក់នៅរក់ទាំងមានខ្យល់ដកដង្ហើមទីបំផុតត្រូវតែស្លាប់គេឈ្មោះកិត្តិយសអំណាចអីក៏ជួយខ្ញុំមិនបានដែរវាមិនអាចជួយខ្ញុំបានទេត្រូវតែសងសឹកខ្ញុំត្រូវតែសងសឹកអាអ្នកដែលធ្វើឲ្យខ្ញុំទៅជាអញ្ចឹងវាទាំងអស់គ្នាត្រូវតែបានទទួលនូវការតបស្នងខ្ញុំត្រូវតែសងសឹកនឹងវាខ្ញុំត្រូវតែសងសឹកនឹងវាខ្ញុំត្រូវតែសងសឹកមិនក៏មិនទៅនៅច្រាញ់ច្រំធ្វើអីទៀតខ្លាចណាស់វើលឿនតែមិនក៏មិនលឿនតែខ្ញុំបានជាខុសទៅហើយបានហើយទោសឲ្យខ្ញុំផងទៅខ្ញុំសុពះទៅចោះបានឯងមកទីនេះត្រូវការឲ្យដែរនេះទេខ្ញុំមកសុំស្នាស្រ័យផងបានចង់ឲ្យខ្ញុំធ្វើអីខ្ញុំអាចធ្វើបានទាំងអស់បានជាបាយឯងគេដេញចោលហើយមែនទេមិនមែនទេបានតែខ្ញុំខ្លាចខ្ញុំខ្លាចជំងឺនងខ្លាចទាំងការកំរោលចូលរបស់នាងលូកែផងបានឲ្យខ្ញុំសុំស្នាស្រ័យនៅផងទៅបាន ឯងមិនខ្លាចខ្ញុំចាប់ញាត់គុកទេ អ្នកនាងមិនធ្វើអញ្ចឹងទេបានខ្ញុំដឹងហើយបើអ្នកនាងធ្វើពេលនេះចាំអ្នកនាងលូកកែវញាត់គង់បាត់ទៅហើយបានជួយខ្ញុំផងទៅនាងខ្ញុំនៅទីណាក៏គ្មានសន្តិសុខដូចនៅទីនេះដែរបាន អញ្ចេះចុះណយនាំទីទៅស្នាក់ជាមួយសិនចុះឬទេ ឲ្យវាដេកជាមួយខ្ញុំមែនទេបានមិនកើតទេអ្នកស្រីខ្ញុំខ្លាចឆ្លង ណែវាមិនងាយឆ្លងគ្នាដូចជាឯងគិតនោះទេរួចខ្ញុំថាបើយល់ល្អទាំងណយទាំងទីគួរតែទៅពិនិត្យឈាមជាមួយគ្នាតែម្ដងទៅបានហើយនាំគ្នាទៅចុះ អានេះផ្កាអ្នកនាងខ្ញុំមកសុំខមាទោសឲ្យបាទជួយទទួលយកផងបាទអរគុណបាទកេសរនិងសាលាយ៉ាងម៉េចទៅហើយកូន អូបងសាលាគាត់ផុតពីគ្រោះភ័យឯប៉ាឲ្យគេសវិញរបួនទិញទួចប៉ុណ្ណោះ អូ ហើយសាលាអើយសាលាមិនដឹងជាឈឺប៉ុណ្ណាទេមិនក៏ចាំបាច់លេងធ្ងន់ធ្ងរឲ្យដល់ម្លឹងផងណ ស្រីដូចកែវកណ្ដាលនោះណាម៉ាក់កាចសាហាវណាស់ម៉ាក់ជឿចង់ខ្ញុំជម្រាបម៉ាក់ហើយតាថានាងនឹងអាចធ្វើបានគ្រប់បែបយ៉ាង សាលានេះគ្រោះអាក្រក់មែនមកទទួលគ្រោះចំនួនប្រពន្ធកម្មពីអីម្លេះទេ តែម៉ាក់ប្រពន្ធណាក៏ទៅស្រឡាញ់ដែរត្រូវតែការពីអញ្ចឹងហើយណាម៉ាក់ សំណាងដែរចេះសាលាការពីប្រពន្ធគេបានស្រីស្អីមិនដឹងទៀតណោះដណ្ដើមប្តីហើយថែមទាំងមកធ្វើបាបដល់គេទៀតដល់ថ្នាក់ស្លាប់រស់តាមពីកើតមកខ្ញុំមិនដែលឃើញទេ ប៉ាវាយើងនាំគ្នាទៅមើលសាលាទៅ មែនហើយម៉ាក់ខ្ញុំសុំទៅជាមួយផងអញ្ចឹងខ្ញុំត្រៀមចំអីវ៉ាន់សិនហើយណាម៉ាក់ កូន តោះតោះអ่ะទៅអ่ะប៉ាទៅសិនហើយណា បាទ ណែនាងសាលីឯងមិនមែនយករឿងកុហកមកនិយាយទេហ៎ ពិតមែនណាអ្នកស្រីព្រោះអីមិត្តភក្តិទាំង3របស់អ្នកនាងទៅប្រាប់ខ្ញុំទៅខ្ញុំបានដឹងនេះណាចា អូយហេតុអីបានជាព្រៃផ្សៃដល់ថ្នាក់កាត់សម្លាប់គ្នាអញ្ចឹងហា នេះជាលើកទី2ហើយចាលើកដំបូងខុសទៅត្រូវឲ្យលោករិនខំរួចលើកនេះបែរជាតែត្រូវលោកសាលាឯនោះទៅវិញប៉ុន្តែអ្នកនាងខ្ញុំរាសីខ្ពស់ដល់ហើយណាលោកស្រី បានហើយបានហើយមិនបាននិយាយខ្ញុំស្ដាប់ទៀតទេខ្ញុំកាំងបេះដូងស្លាប់ឥឡូវហើយហេតុអីទៅបានជាដល់ថ្នាក់កាប់សម្លាប់គ្នាម្ដងហើយម្ដងទៀតបែបនេះនោះហា នេះណានាងកាយោនម៉ាក់គិតថាយើងគួរតែទៅមើលកេសរបន្តិចហើយទៅសួរសុខទុក្ខគេទៅមើលតែហេតុការណ៍អាក្រក់បណ្ណាដែរ ហេតុអីបានជាគេខំសវេសវ៉ាអីដល់ថ្នាក់នឹងម្លេះណាម៉ាក់ តែវាធ្ងន់ទៅខាងអាក្រក់ច្រើនជាងល្អណានាងកាយោន ខ្ញុំថាតលតែនាំវាទៅស្រោចទឹក7វត្តហើយទើបបានណាម៉ាក់ វាមិនល្អតាំងតែពីម្ដាយវាចេះតែបាននេះគ្រីតនឹងជាប្តីនោះទៅហើយម្ដាយវាវាត្រូវគេដណ្ដើមប្តីដែរឃើញទេ មែនហើយម៉ាក់បានជាកែសរផ្លាត់ស្នៀតទៅបានសាលាធ្វើជាប្តីដែលចៃដំទៅរួញត្រូវគេដណ្ដើមប្តីទៀតប៉ុន្តែរាសីវាខ្ពស់ រួចនាងកែវកណ្ដាលស្អីហ្នឹងក៏វាចម្លែកណាស់ទៅទៀតវាមានបំណងចង់ដណ្ដើមប្តីនាងកែសរតែមួយនឹងហើយមើលទៅគឺតាំងតាពីរឿងនាយរិនខុមនោះម្ដងរួចមកហើយ អឺខ្ញុំថានាយសាលានងមើលទៅដូចជាមិនសមរម្យទេមិនគួរដល់ថ្នាក់ទៅដណ្ដើមគ្នារហូតដល់បង្ហូរឈាមដូច្នេះសោះអើយឬមួយខាងក្នុងវាស្រោបមាសតែដឹងម៉ាក់ ម៉ាក់ថាលែងចេញទៅណាមកណាក្រៅផ្ទះទៀតហើយតាឥឡូវត្រូវចេញទៅទៀតហើយដោយសារតែនាងកសរនោះឯងដឹងទេលើកនេះបានវាធ្ងន់ធ្ងរដល់ថ្នាក់សម្លាប់គ្នាដណ្ដើមប្តីគ្នាទៅហើយណាជាតិនេះមើលទៅយើងប្រហែលជាត្រូវខ្មាស់គេគ្មានទីបញ្ចប់ទេណានាងកយោន ខ្ញុំថាបានជាជ្រុលហួសទៅហើយណាម៉ាក់ជីវិតយើងបែបកើតមកសម្រាប់ទទួលរឿងបាក់មុខបាក់មាត់តែប៉ុណ្្នឹងឯងហើយខ្ញុំថាទោះបីយ៉ាងណាឲ្យតាមតែផលកម្មទៅចោះជំរុះចោលទៅល្អជាងណាម៉ាក់ អញ្ចឹងខ្ញុំទៅរៀបចំវ៉ាលីសជូនហើយណាចារួចហើយឲ្យខ្ញុំសុំទៅផងបានទេខ្ញុំបារម្ភពីអ្នកនាងណាអ្នកស្រី បានទៅរៀបចំឲ្យបានចោះ អរគុណហើយចា នៅឈឺទៀតទេ មិនអីទេអូន បានអញ្ចឹងថ្ងៃនេះដល់ប៉ុណ្ណឹងសិនចុះល្មមសម្រាប់ហើយ ហ្នឹងហើយ Thank you. បងសាឡា សាលាយ៉ាងមិនទៅហើយកូនម៉ាក់ទើបតែដឹងស៊ីវ៉ាទើបប្រាប់នេះឯង អរគុណណាស់ម៉ាក់ ព្រះកូន ឯណាកេសរកេសរយាយនឹងអ៊ំមកសួរសុខទុក្ខចៅយាយបានដំណឹងពីមិត្តភក្តិរបស់ចៅណា សូមអរគុណហើយលោកយាយនិងអ៊ំស្រី អើណែកូនយ៉ាងម៉េចទៅហើយមុខមាត់ដូចជាស្រស់បោះហើយតើនេះ កូនមួយណាដែរបាទ ទាំងពីរអ្នកនឹងឯងណា អញ្ជើញអង្គុយបាទ យ៉ាងម៉េចទៅហើយក្មួយកែសពុទ្ធោគួរឲ្យអាណិតម្លេះទេក្មួយអើយត្រូវគេដណ្ដើមប្តីមិនចេះឈប់ឈរសោះតាំងពីចំនួនម្ដាយរហូតដល់ចំនួនកូននេះទៀតឃើញទេលើកនេះរហូតដល់ថ្នាក់បង្ហូរឈាមគ្នាទៀតផង រឿងមួយមិនទាន់ចប់ផងរឿងមួយមកដល់ទៀតហើយកើតសង្គ្រាមដណ្ដើមប្តីគ្នាទៀតហើយសាលានិយាយប្រាប់ឲ្យវាក្បោះក្បាយទៅមើលមានអ្នកខ្លះនោះគេគិតតែខ្លួនឯងដឹងទេកូនចៅខ្លួនឯងតើដណ្ដើមប្តីគេបែរជាយល់ថាគេដណ្ដើមខ្លួនទៅវិញពុទ្ធោអើយអាណយអត់ធំណាស់ចាស់ហើយនៅតែមិនចេះគិតទៀត បងសាលាមានប្តឹងប៉ូលីសចាប់កែកណ្ដាលហើយនៅ អត់ទេ រុញមិនដៅឲ្យគេរួចខ្លួនអញ្ចឹងទៅហ៎ហ៎ នេះលែងខ្លាចូលព្រៃហើយដឹងទេ មិនមែនចូលព្រៃទេក្មួយគឺចូលស្រុកហើយដឹងទេ នាងកាយ៉ូន ខ្ញុំថាប៉ាហើយនឹងម៉ាក់ព្រមទាំងលោកយាយអ៊ំស្រីមកពីនេះហត់គួរសម្រាប់សន្តិយ៉ាងម៉េចដែរបាទ អញ្ចឹងក៏បាន អញ្ចឹងក៏បានអើតោះនាងកាយ៉ូនសាលីតោះយើងល្មមទៅហើយ ចា ចាំខ្ញុំជូនទៅក៏បានដែរចា សូមអញ្ជើញទៅសម្រាប់នៅផ្ទះទទួលភ្ញៀវចុះបាន អរគុណចា ហើយក្មេងៗឆ្លោះគ្នាទៅមិនចប់សោះមើលចុះឥឡូវដល់ពេលចាស់ចាស់វិញម្ដងហើយបងមើលចុះម្នាក់ម្នាក់មួយណាក៏ចេះដែរ សង្គ្រាមលើកនេះទុកឲ្យប៉ាអូនឯងជាអ្នកសម្រុះសម្រួលទៅចោះ ចឹងហ៎ គេងទៅបងតិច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  អរគុណបាទ សូមអញ្ជើញខាងនេះមកបាទខាងនេះបាទ អើចា អញ្ជើញខាងនេះមកបាទ បានមិនដល់សោះថាត្រូវមករួមដំបូលជាមួយគ្នាបែបនេះនោះចង្អៀតចង្អល់ដល់ហើយ ណែយកកាបូបទៅទុកនៅក្នុងសិនទៅម៉ាក់វាណា ម៉ាក់ខ្ញុំថាទីនេះអាកាសធាតុល្អដល់ហើយចាគឺដូចជាស្រឡះមុខស្រឡះមាត់ត្រជាក់ចិត្តអីម្លេះទេចា ពិតមែនហើយម៉ាក់ក៏ដូចជាមានអារម្មណ៍ដកដង្ហើមស្រួលដែរមិនដូចពេលដែលជិះឡានមកនោះទេព្រោះដូចជាតានតឹងក្នុងចិត្តនេះយាយមិនត្រូវ អូយមែនហើយចាបែបនេះគេហៅថាសូវចង្អៀតផ្ទះកុំឲ្យតែចង្អៀតចិត្តបាញ់មិញនេះណាខ្ញុំនឹងអាខ្យល់អាក្រក់វាដេញពេញក្នុងខ្លួនទៅហើយចា អើចូលទៅមើលការរៀបចំនៅក្នុងបន្ទប់សិនទៅមែនទេអ៊ំស្រីលោកយាយតោះសាលីល្មមទៅហើយ ល្អល្អហើយនាងសាលីឆាប់តាមមក យកវ៉ាលីចូលទៅ នាងសាលី ជិះគ្នាបាទគ្នា តោះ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  ឈរសំកុកដល់ណាទៀតល្ងុយដេកហ៎ទៅ ប៉ាវាចូលឬក៏មិនចូលអូជួយហៅព្រលឹងឲ្យកូនស្រីសិនមែនទេអញ្ជើញតាមសម្រួលចុះ ប៉ាបារម្ភពីកូនឯងណា អរគុណចាខ្ញុំឲ្យទីនៅចាំបំរើហើយបើមានការអីខ្វះខានប្រាប់គេទៅចុះ អឺប៉ុន្តែកូនក្នុងផ្ទៃចៅរបស់ប៉ានៅមាំទាំដដែលទេហ៎ មិនអីទេ ខ្ញុំទៅពិនិត្យជាប្រចាំ អញ្ចឹងហ៎រួចចុះកន្លែងធ្វើការយ៉ាងណាដែរត្រូវលាឈប់ឬមួយក៏ធ្វើយ៉ាងណានេះ ខ្ញុំប្រាប់ចបាយនេះសូមលាឈប់ហើយចាហើយរឿងបន្តទៅទៀតយ៉ាងម៉េចនោះខ្ញុំមិនទាន់ដឹងទេ អូបាទជួយត្រេកអរណាស់បើតាមមើលទៅកូនឯងនឹងសាលាដូចជាចុះសម្រុងនឹងគ្នាហើយឯមែនទេ អឺគឺបងសាលាគេមកពាំងក្របកភ្លើងជំនួសខ្ញុំបានជាត្រូវរបួសធ្ងន់តែបើចំពោះខ្ញុំវិញគ្រាន់តែរលត់បន្តិចបន្តួចប៉ុណ្ណោះ អូរួចហើយចុះសម្រុងគ្នាហើយមែនទេ អឺសូមអញ្ជើញលោកចូលទៅសម្រាកនៅខាងក្នុងសិនទៅខ្ញុំសូមទៅមើលបងសាលាសិនហើយ ទៅធ្វើការកូន បាទ អូនណែអង្កលទៅទៅអញរកប្រពន្ធថ្មីទៀតហ្នឹងហ่าប៉ាឃើញឯងបែបនេះធុញចំនួនហើយណា ប៉ារឿងស្រីខ្ញុំមិនត្រឹមតែធុញទេគឺរឿងចាលទៀតផង អូនណែមានមួយទៀតណាជាម្ចាស់ភូមិឋាន Town House មានកន្លែងលេងកោះនៅទីនេះទៀតផងគេចង់ឲ្យប៉ាទិញឯងពីលោកអារីមកវិញណា ចុះប៉ាគិតយ៉ាងម៉េចដែរ ប៉ាថាវាក៏មិនយ៉ាងដែរព្រោះចំពោះលោកអារីនេះយើងក៏ល្អជាមួយនឹងគេជាទីបំផុតទៅហើយរីឯរឿងលេងលះគ្នានោះត្រូវតែគេជាអ្នកស្នើសុំយើងជាអ្នកប្រគល់ឲ្យបានច្រើនហើយតាមិនបាញ់វល់ទេ ប៉ុន្តែប៉ាដូចជាអាក្រក់មើលណាស់ណាបានព្រោះដូចជាមនុស្សដែលគិតតែបាន អើយមិនមែនអញ្ចឹងទេណែរួចម្នាក់នេះណាគេមានកូនស្រីរៀបរយគួរឲ្យស្រឡាញ់ទៀតផងចាប់អារម្មណ៍ទេ មិនកើតទេប៉ាខ្ញុំឈប់លេងហ្គេមរបស់ប៉ានោះតទៅទៀតហើយខ្ញុំទៅធ្វើការហើយ យ៉ាងម៉េចភ្ញាក់ផ្អើលចម្លែកក្នុងចិត្តណាស់ទៅមែនទេមិនសប្បាយចិត្តទេបានប្រពន្ធដើមមករកនោះ តែកណ្ដា ក្មួយលោកកៅ នៅជួបជុំគ្នាទាំងសក់សសក់ខ្មៅតែម្ដងហើយណរៀបចំផែនការទៅបោកប្រាស់កូនកំមុំសេដ្ឋីណារៀបការទៀតហើយមែនទេ កែកណ្ដាអង្គុយសិនទៅមើលទៅនាងបែបមិនសូវស្រួលខ្លួនហើយ មិនស្រួលខ្លួនណាតើឯងអាចជួយខ្ញុំបានទេជួយបានទេតើបន្តិចតា អ្នកនាងស្វឹងហើយខ្ញុំថាឲ្យខ្ញុំជូនអ្នកនាងទៅផ្ទះទេតោះ មិនបាច់ទេឯងមិនបាច់មកធ្វើជាសុភាពមិនបាច់មកធ្វើជាល្អនឹងខ្ញុំនោះទេឯងនេះគួរតែស្លាប់ស្លាប់ជាមួយវិកេសពីរគ្រាប់នោះទៅវាសមរួមទាំងកញ្ចាស់ក្បាលខូចមួយនេះផង កណ្ដាតើអ្នកនាងត្រូវការដែរតើទោះបីយើងលែងលះគ្នាក៏ដោយយើងក៏អាចជាមិត្តភក្តិដ៏ល្អនឹងគ្នាបានដែរបើមិនសប្បាយចិត្តរឿងអីប្រាប់ខ្ញុំមកចុះ ប្រាប់ហ៎នេះស្ដាប់ឲ្យច្បាស់ទៅតាកញ្ចាស់ឯងយកកូនប្រុសឯងទៅបោកប្រាស់ប៉ាខ្ញុំអស់រាប់សិបលានតើកូនប្រុសឯងបានអីឲ្យខ្ញុំខ្លះទេប៉ាខ្ញុំអស់ប្រាក់រាប់សិបលានអស់ឯងដើមម្លឹងទៅហើយកូនប្រុសឯងនៅតែស៊ីលើខ្ញុំមិនព្រមគេងជាមួយខ្ញុំទេ កែកណ្ដាឲ្យខ្ញុំសុំទៅចុះកុំនិយាយរឿងចាស់ទៀតបានទេ ខ្ញុំនិយាយខ្ញុំចង់និយាយឯងគិតតែប្រយោជន៍តខ្លួនហេតុអីមិនកំសារភាពថាឯងមិនព្រមគេងជាមួយនឹងខ្ញុំមេបោកប្រាស់ទាំងឪទាំងកូនចង់ដេកជាមួយគេសណាស់ទៅហ៎មិនក៏មិនទៅទៅឯងដឹងទេថាខ្ញុំបានធ្វើអីខ្លះចំពោះវាខ្ញុំប្រើគេឲ្យតបាញ់វាទៀតហើយក េសរ នាងស្រីចង្រៃវាមកក្រាស់វាស្បែកស្វាត់ប្តីវាក៏ទទួលគ្រោះជំនួសឈឺចិត្តណាស់ ណែកែកណ្ដា ខ្ញុំថានាងទៅវិញទៅល្អជាងខ្ញុំដល់ម៉ោងធ្វើការហើយតោះ ឯងឯងគឺអាកំសាញីទាំងពីរនាក់នឹងឯងឯងកំសាញីឯងដឹងទេថាមានរឿងអីកើតឡើងចំពោះខ្ញុំខ្លះឯងដឹងទេកែកណ្ដាខ្ញុំថាទុកកំភ្លើងនឹងសិនទៅណាបើមានរឿងអីនិយាយគ្នាតាមសម្រួលទៅទុកកំភ្លើងវិញទៅខ្ញុំចិត្តដល់ថ្ងៃស្លាប់ហើយខ្ញុំចិត្តដល់ថ្ងៃស្លាប់ហើយតែមុនពេលខ្ញុំស្លាប់ខ្ញុំត្រូវតែសងសឹកអ្នកទាំងអស់គ្នាលោកនេះគ្មានយុត្តិធម៌ចំពោះខ្ញុំទេខ្ញុំធ្វើអីខុសទៅហាខ្ញុំធ្វើអីខុសទៅបានជាខ្ញុំកើតអេតខ្ញុំខុសអីទៅកែកណ្ដានាងនិយាយរឿងអីហ្នឹងនាងភីងនាងភីងវាយកអេតមកចម្លងខ្ញុំរិនខំកុំទៅចោលខ្ញុំអីណាខ្ញុំចិត្តដល់ថ្ងៃស្លាប់ហើយខ្ញុំមិនហ៊ានទៅជួបមុខប៉ាម៉ាក់ខ្ញុំទេរិនខំប៉ាកើតអេតហើយលោកស្ដាប់បានទេខ្ញុំចិត្តស្លាប់ហើយខ្ញុំចិត្តស្លាប់ហើយលោកស្ដាប់បានទេខ្ញុំចិត្តស្លាប់ហើយខ្ញុំចិត្តដល់ថ្ងៃស្លាប់ហើយរិនខំជួយខ្ញុំផងរិនខំប៉ារិនខំចវាយឯងនេះចំជាចម្លែកមែនមកចាប់ផ្ទះអីមិនមកមើលភ្ញៀវអញ្ចឹងចេះទុកឲ្យនៅតែគ្នាឯងអញ្ចឹងតកើនម៉ាក់កែសរបស់យើងនេះគ្រាន់បើមែនចាពូកែចាត់ការអីម្លេះទេហើយសណុកសុកស្រួលដល់ហើយសំបីតែប្តីមិនស្រួលផងនៅមើលយើងបានប៉ុណ្ណឹងទៅហើយពិតមែនហើយមិនខាតកម្លាំងទេដែលចិញ្ចឹមវាតាំងតែពីតូចយ៉ាងល្អណាស់នេះកយោតាសំបីតែអត់ម្ដាយអត់ឪពុកផងនៅបានប៉ុណ្ណឹងគួរឲ្យសប្បាយចិត្តដល់ហើយចាអរគុណណែលោកគ្រីតរវល់តែប្រតិបត្តិរបៀបនេះនោះខ្លាចក្រែងតែមិនបានទទួលទានទេចាយើងសុទ្ធតែគ្នាឯងតាមិនអីទេបានចេះវិញណាចេះវិញខ្ញុំដួសឲ្យអ្នកទឹកឯងវិញណាសូមអរគុណឲ្យបានយើងដូចជាសាច់ញាតិស្និទ្ធស្នាលនឹងគ្នាទៅហើយសូមអរគុណឲ្យបានមែនហើយទោះបីយ៉ាងណាគេក៏ជាកូនប្រសារបស់យើងដែរណាណាបងថាណែញ៉ាំអានេះវិញទៅប្រសើរជាងឆ្ងាញ់ណាសាច់ជ្រូកចិញ្ច្រាំពងមាន់អរគុណឲ្យបានអរគុណបានស្នាដៃគេមិនអន់ទេរួចអានេះក៏ឆ្ងាញ់ដែរលោកប្រុសនេះចាដោយស្វាបានជែកដល់ហើយមាត់ថាដៃដល់ហើយបាយទៀតទេអ្នកស្រីបាច់ទេខ្ញុំឆ្អែតហើយអញ្ជើញយកគប់គួរឲ្យសប្បាយចិត្តចុះហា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 ណែអាកេសលរបស់ហៀហ្នឹងហ៎ត្រូវនាងកែកណ្ដាប្រើឲ្យគេបាញ់ស្លាប់ដល់ទៅ2ដងនោះបាទស្លាប់ហើយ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 នៅមិនតាន់ស្លាប់ទេតែវាចង់ឲ្យស្លាប់មែននឹងឯងដើម្បីដណ្ដើមប្តីកេសរនោះអីហៀដែលតែដឹងអីនោះមួយថ្ងៃថ្ងៃឈោកនៅទាំងហាងមកឲ្យខ្លាញ់ចាំចម្រាញ់លុយតែពីគេនេះនោះហើយហើយចុះប៉ូលីសគេអកកនាងកែកណ្ដាចូលគុកហើយនៅហៀឯងដឹងទេបើខ្ញុំវិញនោះណាអូយទៅស៊ីបាយក្រហមបាត់ទៅហើយមិនបណ្ដោយរំភើយអញ្ចឹងទេមែនហើយណែហៀខ្ញុំឮដំណឹងថាកែកណ្ដាកើតអេតផងហ៎ ហៀមិនรู้រឿងហ៎កែកណ្ដាវាកើតអេតហ៎ហ្នឹងហើយហឹកអ្នកស្រីបែបហ្នឹងហ៎ ហើយសំមុកវាហើយចង់ស្គាល់ប្រុសច្រើនពេកអឺរួចហើយចុះស្រីល្អហ្នឹងវាទៅឆ្លងអីវាប្រុសលក់ខ្លួននៅបានណាដែរឬគេថាទៅឆ្លងពីនាយស៊ីវ៉ាហ៎នំទៀតទៅមើលនាយស៊ីវ៉ានាយស៊ីវ៉ាអើបាទអញ្ចឹងរិនខំនោះ អត់ទេហៀខ្ញុំលើគេនិយាយតាមគ្រប់គ្នាថាបន្ទាប់ពីដណ្ដើមរៀនខំបានពីគេសយើងហើយនោះពេលគេរៀបការជាមួយនឹងគ្នាលោករៀនខំមិនដែលប៉ះពាល់នាងកែវកណ្ដាលទេណា អើយដូចជាមិនគួរឲ្យជឿសោះហើយហៀមិនជឿទេ ពិតមែនណា ប្រុសនិងស្រីរៀបការជាមួយគ្នាមិនប៉ះពាល់ខ្លួនប្រានគ្នាវាដូចជាមិនសមទេរួចម្យ៉ាងទៀតនាងកែវកណ្ដាលនេះចំជាល្មោបលេខមួយហើយថារិនខំមិនបាននោះហៀមិនជឿទេ unbelievable ជឿទៅជឿទៅ អេរឿងមួយរិនខំខូចសរសៃប្រសាទខាងក្នុងទើបវាធ្វើការមិនកើតអូហៀមីងអា unbelievable នោះគេប្រែថាម៉េចដែរអេគេប្រែថាមិនជឿទេមិនជឿយ៉ាងម៉េចទៅហៀបើគេរៀបការជាមួយគ្នាមិនបានស្រឡាញ់គ្នាផងតែបើនិយាយឲ្យមែនតែនទៅនាយរៀនខំនោះគេមានសំណាងទេណាហៀមែនហើយអើរួចហើយចោះលោកសាលានោះមានតែតតិនអីជាមួយនឹងនាងនោះខ្លះទេ អត់ទេអត់ទេ អត់100%ព្រោះខ្ញុំស្គាល់លោកសាលាច្បាស់ណាស់លោកសាលាគេមិនងងទេអឺ សាលាទៅវិញជាមួយម៉ាក់ណាកូនណា អឺសាលាទៅវិញជាមួយអ៊ំណាក្មួយព្រោះអ៊ំនិងលោកយាយមានបំណងមកទទួលក្មួយឯងទៅវិញហើយណា គិតទុកតាំងពីបាងកករួចមកហើយ រួចហើយខ្ញុំក៏សុំដោយសារមកជាមួយដែរទៅជំងឺធ្វើតាមគេរើហើយតា អើខ្ញុំសូមអរគុណហើយម៉ាស់អ៊ំស្រីលោកយាយតែខ្ញុំបែបទៅជាមួយគេសហើយ ចាម៉ាក់វាអស់នៃអីទៀតហើយ ទៅជាមួយប្រពន្ធអញ្ចឹងក៏ល្អដែរព្រោះអីពេលណាដែលមានប្រពន្ធហើយនោះយើងត្រូវចាត់ទុកថាប្រពន្ធសំខាន់បំផុត នាងកាយោនេះនិយាយត្រូវហើយ ខ្ញុំក៏យល់ថាអញ្ចឹងដែរចា ល្មមទៅវិញហ่าប៉ាវីសាលាម៉ាក់ទៅសិនហើយណាចាំមានឱកាសម៉ាក់មកលេងទៀតហើយចាំឲ្យវាស្រឡះសិនចុះមនុស្សច្រើនមាត់ក៏ច្រើនដែរទៅសិនហើយណាកូនតោះប៉ាវីប៉ាវី អឺម៉ាក់យើងក៏ល្មមត្រឡប់ទៅវិញហើយដែរចា អើអើតោះយើង កែសទៅលេងនឹងអ៊ំខ្លះផងណាក្មួយណា នៅឯផ្ទះរបស់យើង ទៅលេងនឹងយាយផងទៅណាចៅចៅសាលាផងណា អរគុណច្រើនបាទ លាហើយណាលាហើយ អ្នកនាងអ្នកនាងខ្ញុំសុំទៅសិនហើយចារួចហើយគឺនៅមានរឿងមួយទៀតខ្ញុំសុំកក់មើលនាងតូចដែលនៅក្នុងពោះនេះទុកឲ្យហើយណាអ្នកនាងលាសិនហើយចាលាសិនហើយចា ខ្ញុំថានៅទីនេះដល់យកកណ្ដាមក្តីស្រឡាញ់របស់មនុស្សចាស់វិញម្ដងហើយបើបងវ៉ាទៅបរទេសពេលណាហើយនោះម៉ាក់ច្បាស់ជាតោងបងសាលាជាប់ទៀតមិនខានទេ អូននិយាយមើលតម៉ាក់ជាសត្វតកែអញ្ចឹង ណែយើងជាកូនស្រីតែមួយណាត្រូវមើលថែរក្សាម៉ាក់ឲ្យបានល្អបងមានគ្រួសារហើយហើយចិត្តមានកូនទៀតផងបងត្រូវតែបំរើប្រពន្ធកូនបងសិនមែនទេអូនគេស បងសាលានោះលីមកហើយ គេសពេលទៅវិញយើងគួរត្រៀមការនឹងគ្នាហើយបងនឹងដង្ហែខណ្ឌស្លាទៅផ្ទះលោកយាយនិងអ៊ំស្រី ខ្ញុំថាវាដូចជាចម្លែកពេកហើយតែដឹងមែនទេ បើចង់ឲ្យចម្លែកជាងនងទៀនចាំបងនឹងហែខណ្ឌស្លាទៅតំណែងអូនពីប៉ាអូនដែលនៅផ្ទះរបស់ម៉ាក់បងឯនោះវិញ អូយបងក្រែងម៉ាក់បងគាត់ផ្ដាច់ម្ដាយផ្ដាច់កូនពីបងទៅ រួចបន្ទាប់ពីនោះយើងផ្លាស់ទៅនៅឯផ្ទះថ្មីនោះវិញយើងជប់លៀងដើម្បីមង្គលការរបស់យើងនិងកំណើតកូនយើងម្ដងទៀត យ៉ាងមិនដែរអើគេសអូននិយាយឲ្យបងស្ដាប់ម្ដងទៀតទៅមើលថាគេសស្រឡាញ់សាលាយប់នោះបងស្លាប់បាត់ស្មារតីរួចទៅហើយបានច្បងគិតថាបងយល់សពទេ ខ្ញុំថាបងល្មមចូលទៅគេងហើយពេទ្យថៃបងសម្រាប់ឲ្យបានច្រើនផងណាតោះ បាទបងសុំរឿងមួយទៀតចាប់ពីពេលនេះទៅអូនត្រូវឲ្យបងថាបងសាលាបានទេបានស្ដាប់ទៅគួរឲ្យស្រឡាញ់ មកច្រើនដល់ហើយ ដល់ទៀតហើយបងសុំឲ្យអូនក៏អូនប្រកែកដែរលេងនឹងបងក្បែរស្លាប់ទៅហើយមិនទាន់រៀងទៀតណែថ្ងៃនោះបងដឹងហើយថ្ងៃនេះបងត្រូវក្របនោះ អូនឯងយំដង្ហើមភ្នែកណោះ អញ្ចឹងក៏បានដែរបងសាឡាបងល្មមតែគេងហើយចាគួរតែសម្រាយបានច្រើនណាស់បង បានមាត់រឹងណាស់ ចា ឈឺទៀតហើយ 6ទៀតទៅយើងដល់ពេលទៅហើយលោកវ៉ាលោកខ្លាចទេ អ่ะហើយចុះអូននោះ មានលោកនៅជាមួយទោះបីចូលភ្លើងក៏ខ្ញុំមិនខ្លាចដែរ បងគ្រាន់តែប្រមាថចិត្តប៉ុណ្្នឹងឯងព្រោះត្រូវចាកចេញពីស្រុកកំណើតឃ្លាតពីអ្នកដែលបងស្រឡាញ់ហើយគ្មានថ្ងៃត្រឡប់មកជួបវិញទេ ខ្ញុំមិននឹកលោកណាខ្ញុំសូមទៅទៅចាស់ព្រោះឲ្យមកអង្គុយចាំយូរព្រោះអីកំពុងតែស្លៀកពាក់អ្នកទាំងពីរចេញទៅថ្ងៃនេះមែនទេ បាទ សូមឲ្យធ្វើដំណើរដោយសុវត្ថិភាពចាសូមឲ្យអ្នកទាំងពីរបានសម្រេចដោយបំណងដែលចង់បានសូមឲ្យបានសេចក្តីសុខណា បាទអ่ะកេសរខ្ញុំលាសិនហើយយើងប្រហែលជាមិនបានជួបគ្នាទៀតទេណា ចាលាសិនហើយខ្ញុំមិនអាចជួនអ្នកទាំងពីរទៅបានទេព្រោះអីបន្តិចទៀតខាន់ស្លាមកដល់ហើយចា អូមិនអីទេអរគុណហើយរួចហើយអ่ะកេសរបើជាតិក្រោយពិតជាមានមែនយើងពិតជាបានជួបគ្នាមិនខានខ្ញុំត្រូវទៅហើយព្រោះអីតាក់ស៊ីចាំខ្ញុំយូរហើយណា កេសរខ្ញុំសូមអរគុណចំពោះគ្រប់បែបយ៉ាងទាំងអស់ចា ហើយគេសមមកជូនពួកខ្ញុំទេណាខ្ញុំថាល្មមចូលទៅស្លៀកពាក់ទៅតើយើង ល្ងាចនេះផឹកកន្លែងហៀមីងទៀត ហើយកម្មពីរបស់ម៉ាក់អីម្លេះទេណោះមកដណ្ដឹងស្រីដដែលឲ្យកូនប្រុសមួយហើយមួយទៀតមើលមុខប៉ាឯងចុះរីកដូចក្របជីអញ្ចឹងបានយកចិត្តម្ដាយក្មេកបងថ្លៃមុខរីកប៉ុនយ៉ាងពហិទៅហើយ បឋមម៉ាក់ថ្ងៃនេះទៅថ្ងៃល្អណាគេមិននិយាយអីដែលគ្មានសិរីមង្គលអញ្ចឹងទេ តែវាមែនតើនៅជាមួយគ្នាដល់មានកូនទៅហើយទៅមករៀបចំមង្គលការចម្រុតយកទៅអ្នកណាក៏ដឹងអស់ពេញទាំងស្រុកលោកសាលាយើងនេះបែបត្រូវគេទាបណ្ដាការអស់ពីខ្លួនហើយទៅដឹង ម៉ាក់តាមតែគាត់ទៅប្រាក់របស់គាត់តាដូចជាប៉ានិងម៉ាក់អញ្ចឹងប៉ាក៏អស់លុយច្រើនដែរ អឺអញ្ជើញចាអញ្ជើញអញ្ជើញខាងក្នុងចាអញ្ជើញចាអញ្ជើញ សូមអរគុណហើយចា ទៅមកដល់នេះឯង ជួយកាន់អីគេនឹងច្រើនដល់ហើយនេះ ឲ្យកាន់ច្រើនហើយហៀកាន់មួយទេ មិនអីទេសូមអរគុណច្រើនហើយណា អូយមើលគេចោះហាច់មិនឈប់ទេនាងមួយនេះសាលាចេះទ្រាំមើលតកើតដែរណោះ អូយហៀមីងគាត់ខ្ទើយតាមម៉ាក់គ្មាននរណាគេប្រកាន់ទេ អើយខ្ទើយស្អីទៅ ប្រុសទាំងរស់អញ្ចឹងនោះ បីអ្នកនឹងជាមិត្តសិទ្ធិស្នារបស់គេគេមិនដែលប្រកែប្រកាន់គ្នាទេម៉ាក់ កេសរកេសរល្មមល្មមបានហើយណាចៅ បានហើយកែសដូចជាខ្លាំងខ្លាបន្តិចហើយណា អើខ្ញុំថាពួកយើងល្មមចូលទៅខាងក្នុងហើយណាតោះតើកូន សុំអញ្ជើញចាសុំអញ្ជើញអញ្ជើញខាងក្នុងទៅចាអញ្ជើញអញ្ជើញចាអញ្ជើញចា ម៉ាក់មិនចូលទេគេចូលខាងក្នុងអស់ហើយ ម៉ាក់និយាយរួចហើយថាមិនមកជន់ទីនេះទៀតទេ អញ្ជើញខាងក្នុងទៅអ្នកស៊ីវ៉ាន់ អញ្ជើញខាងក្នុងចាព្រោះយើងមានតាក់ទងនឹងគ្នា3ដងរួចទៅហើយចាដំបងគឺនាងក្រងថងម្ដាយរបស់ក្មួយកែសររីឯក្មួយកែសរវិញវា2ដងទាំងលើកនេះហើយចាអញ្ជើញចា ដងតិនគ្នាវគ្គវិនឡើងរើលែងរួចទៅហើយតោះតោះ អញ្ជើញចូលចាអញ្ជើញ ហេតុអីបានជានាងកេសរវាមករៀបចំនៅកន្លែងចំគួតយកអញ្ចឹងណានាងស៊ូ ខ្ញុំថាមានតែទាស់ខកអីម៉ាក់សบายសឹងអីទៅហើយ អូមើលស្លៀកពាក់ចោះដូចស្អីទេមើលណោមើលមើលគេរំចោះ តែសាលាវាក៏រំដែរតើមិនឃើញទេឯម៉ាក់វានោះនោះ នាងកាយូន ចា អាបត្តិនឹងណាហេតុអីបានជាស្ដាប់ទៅហើយដូចជាធ្លាប់ឮអញ្ចឹង គឺបទដែលនាងសាលីវាចូលចិត្តស្ដាប់នោះណាម៉ាក់ អូនេះណាម៉ាក់ព្យាយាមធ្វើចិត្តធ្វើកំណិតនឹងឲ្យវវិលតាន់ពិភពលោកដែរតែបើដល់ថ្នាក់នេះទៅហើយម៉ាក់ថាម៉ាក់ប្រហែលជាស្លាប់មុនហើយទីដឹងអានាងកាយូន ម៉ាក់ទ្រាំបន្តិចទៅទោះបីយ៉ាងណាយើងក៏ធ្វើដើម្បីចៅដែរដើម្បីឲ្យគេមានអារម្មណ៍ថាយើងនឹងធ្វើឲ្យគេទាំងកាយទាំងចិត្តផងណាម៉ាក់ លោកយាយនឹងអ៊ំស្រីចង់ផ្សាយដែរបាទ សារនេះទៅចាលេងមួយហើយចា នាងកាយូនស្អីនឹង ស្អាតណាស់ចាធ្វើពីទឹកសារ៉ូធានាថាអត់ស្វឹងទេ លោមើលទៅចា នាងកាយូន ខ្ញុំសាកតែបន្តិចទេម៉ាក់ ទាំងអស់ទៅចាទាំងអស់ទៅអស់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  នាងកាយូន ចា ក្រែងក្រែងដល់បន្តិចទេអ៎ អត់ដឹងអីទេចាខ្ញុំអត់ដឹងអីទេ មិនទាន់ជ្រាបទេអញ្ចឹង អត់ដឹងអីទេ អញ្ចឹងទៅទៀតទៅយ៉ាងម៉េចដែរចាអឹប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 អូ ហឹមគ្រាន់បើ ជ្រាបខ្លះហើយមែនទេចា រៀបចូលខ្លះហើយ បើចង់ឲ្យសប្បាយណាអ៊ំស្រី នាងកាយូន ម៉ាក់ចាំមួយផ្លែតណាខ្ញុំមកឥឡូវហើយ តាមសម្រួលចុះលោកយាយប៉ាទៅស្បាយជាមួយពួកយើងវិញល្អជាងសុខក៏អញ្ចឹងដែរ តែសบายជាមួយគ្នាទៅប៉ា នេះទឹកបាតម៉ាក់ គីសរល្មមដល់ពេលហើយដែលអូនគួរប្រាប់បងថាគីសរស្រឡាញ់ចលា អូខ្ញុំងងុយហើយគេងសិនហើយ ណែកុំលេងកបងណាបើណៃកបងថ្ងៃនេះបងនឹង ធ្វើអីណែខ្ញុំមិនដែលខ្លាចទេណា ពិតជាមិនខ្លាចមែនទេពេលនេះបងនឹងចំណុចខ្សោយអូនឯងហើយថាអូនឯងខ្លាចអីនោះ ស្អីគេតា បានឯងមិនស្លាញ់បងទេបងបងមានប្រពន្ធចង់ទៀតហើយអូអូ បងសាឡាបងសាឡាខ្ញុំសុំទោសណាឲ្យខ្ញុំសុំទោសផងទៅចុះខ្ញុំគ្មានចេតនាទេ បងឈឺណាស់ មកពីអូនស្រឡាញ់បងពេកនឹងឯងអូនស្រឡាញ់បងណា រឿងរបាំកំណាយដែលអស់លោកអ្នកបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះ។